ក្នុងបេដកលេខ42ប្រសូតមួយព្រះអង្គសម្ដែងពីហេតុនាំឲ្យធ្លាក់នរកនឹងបានឡើងឋានសួគ៌ព្រះអង្គសម្ដែងថាបុគ្គលប្រកបឲ្យធម៌4តែងធ្លាក់នរកដូចគេច្រានទម្លាក់ទី1បុគ្គលនិយាយកុហកបោកប្រាស់ទី2និយាយញុះញង់បំបែកបាក់ឲ្យគេឈ្លោះគ្នាទី3និយាយពាក្យជេរបន្តិចផ្ដាសាអាមឹងទី4និយាយពាក្យប្របិចប្របយអត់ប្រយោជន៍អត់បានការនឹងព្រះអង្គសម្ដែងថាបុគ្គលប្រកបឲ្យធម៌4នេះតែងធ្លាក់ប្រងទៅក្នុងនរកដូចជាច្រានទម្លាក់ឯផ្ទុយទៅវិញព្រះអង្គសម្ដែងបុគ្គលប្រកបឲ្យធម៌4រមែងទៅកើតឋានសួគ៌ដូចគេលើកយកទៅដាក់ទី1ជាអ្នកពោពាកស្មោះត្រង់វិចាការកុហកបោកប្រាស់ទី2ជាអ្នកនិយាយបង្រួបបង្រួមមិននិយាយបំបែកបំបាក់ញុះញង់គេឆ្លោះគ្នានិយាយឲ្យគេសាមគ្គីឲ្យស្រឡាញ់គ្នាទី3និយាយពាក្យពិរោះភាសាជាវាងពីពាក្យជេរបន្តិចផ្ដាសាហើយនឹងទី4និយាយពាក្យមានប្រយោជន៍មិននិយាយរឿងបបិចបបយអត់ប្រយោជន៍អត់បានការបុគ្គលទាំង4នេះស្លាប់ទៅបានទៅកើតឋានសួគ៌ដូចគេយកទៅដាក់អញ្ចឹងអនុមោទនានៅក្នុងបិដាលេខ42ព្រះអង្គសម្ដែងពីបុគ្គល4ប្រភេទប្រៀបធៀបទៅនឹងបុគ្គលទាបបុគ្គលខ្ពស់មនុស្សទាបមនុស្សខ្ពស់ក្នុងន័យនេះមិនមែនសម្ដៅលើកម្ពស់ទេណាប្រភេទទី1ព្រះអង្គសម្ដែងថាមកបុគ្គលនឹងទាបមកទាបទៅវិញខ្ពស់ប្រភេទទី2មកខ្ពស់ទៅវិញទាបប្រភេទទី3មកខ្ពស់ទៅវិញខ្ពស់ប្រភេទទី4មកទាបទៅវិញទាបហើយទៅទាបទី1ដែលថាមកទាបទៅវិញខ្ពស់ហ្នឹងចង់និយាយពីរឿងកើតមកក្នុងតកូលតូចទាបពីដើមវិទ្យាគោខ្ញុំបម្រើជាអ្នកទាសករអីចឹងទៅប៉ុន្តែមនុស្សហ្នឹងតស៊ូព្យាយាមរៀបចំកាយវាចាល្អរៀនសូត្រចេះដឹងខ្ពង់ខ្ពស់តាំងពីបច្ចុប្បន្នហើយដោយអំណាចបុណ្យកុសលបានទៅកើតក្នុងសុគតិភពទេវលោកទៀតនៅក្នុងអនាគតជាតិចឹងបុគ្គលនឹងមកទៀតដល់ទៅវិញបានប្រសើរខ្ពង់ខ្ពស់ពុទ្ធប្រភេទទី2មកខ្ពស់ទៅវិញទៀតអានឹងកើតមកក្នុងតកូលអ្នកមានអ្នកធំកហបដីសិទ្ធិប៉ុន្តែប៉ោឡែអពុតអក្រក់ដោយកាយដោយវាចាចិត្តបាបនឹងវាទាញទម្លាក់បំផ្លាញទ្រព្យសម្បត្តិកិត្តិយសគេឈ្មោះក្នុងបច្ចុប្បន្នផងហើយស្លាប់ទៅក្នុងនរកទៀតផងអញ្ចឹងបុគ្គលនឹងមកខ្ពស់ប៉ុន្តែទៅវិញទៀតដល់ប្រភេទទី4បុគ្គលនឹងមកខ្ពស់ទៅវិញខ្ពស់មានន័យថាកើតមកក្នុងតកូលខ្ពស់ខ្ពស់ហើយគេជាអ្នកមានចរិតរត់ពីល្អធំទៅផងផែងព្យាយាមកាយវាចាចិត្តគេល្អអញ្ចឹងបុណ្យវាថែមអញ្ចឹងគេកើតមកបច្ចុប្បន្នផលបុណ្យវាល្អហើយគេធ្វើបុណ្យថែមទៅទៀតគេរឹងរិតទៅខ្ពស់ថែមទៀតហើយនឹងបុគ្គលទី4មកទៀតទៅវិញរឹងរិតទៅទៀតមានន័យថាកើតមកតកូលតូចទៀតហើយខ្ជិលច្អោសលបែងប៉ោឡែផឹកស៊ីកាយវិចាចិត្តអត់ល្អអញ្ចឹងអាបុណ្យចាស់វាតិច
អត់បានធ្វើបុណ្យថ្មីទៅក្នុងអនាគតក៏តូចទៀតស្លាប់ទៅកើតក្នុងនរកដេឆានសុរកាយទៅទៀតនឹងបុគ្គល4ពួកនឹងតែងតែមានក្នុងលោកហ្នឹងព្រះអង្គសម្ដែងអញ្ចឹងឥឡូវយើងពិចារណាយើងចូលក្នុងប្រភេទណាឬក៏យើងពងចង់បានក្នុងប្រភេទណាបងក្នុងវិទ្យាលេខ42ព្រះអង្គសម្ដែងពីធម៌4នាំឲ្យធ្លាក់នរកដូចជាច្រានទម្លាក់ដែរទី1មនុស្សចូលចិត្តខឹងក្រោតញាវញាវមួម៉ៅមិនធ្ងន់នៅក្នុងព្រះសទ្ធមទី1ទី2ជាអ្នកល្មើលគុណគេធ្វើល្អហើយភ្លេចឬក៏ជួនកាលនិយាយអាក្រក់កាច់បខូចអ្នកដែលធ្វើល្អចំពោះខ្លួនក៏ធ្លាក់នរកដូចជាច្រានទម្លាក់ដែរទី3ជាអ្នកធ្ងន់ក្នុងលៀបដូចថាលោភលន់ចង់តែបានអានឹងក៏នាំឲ្យធ្លាក់នរកដែរហើយនឹងទី4ចង់តែឲ្យគេគោរពជាអ្នកធ្ងន់ក្នុងសការៈឲ្យគេគោរពគេបូជាគេលើកតម្កើងដូចថាវាមិនសមនឹងបន់អីខ្លួនឯងប៉ុន្តែតែចង់ឲ្យគេកោតក្រែងមិនធ្ងន់ក្នុងព្រះសទ្ធមនឹងទាំង4ហ្នឹងក៏នាំឲ្យធ្លាក់ទៅក្នុងនរកដូចជាច្រើនទម្លាក់ផ្ទុយទៅវិញបងសម្លាញ់ពីធម៌4យ៉ាងនោះបានទៅកើតឋានសួគ៌ដោយគេលើកយកទៅដាក់ទី1ជាអ្នកមិនខឹងក្រេវក្រោធជាអ្នកមានធម៌ក្នុងខ្លួនទី2ជាអ្នកដែលចេះដឹងគុណហើយនឹងទី3ជាអ្នកមិនធ្ងន់នៅក្នុងលៀបដូចថាមិនចេះតែចង់បានរបស់គេរបស់ឯងហើយជាអ្នកធ្ងន់ក្នុងព្រះសទ្ធមជាអ្នកមានធម៌ក្នុងខ្លួនវិញហើយនឹងទី4ជាអ្នកមិនធ្ងន់ក្នុងសការៈមានន័យថាមិនមែនគិតទៅពីចង់ឲ្យគេគោរពកោតក្រែងទាំងនៅខ្លួនឯងអត់មានអីសោះណាហើយជាអ្នកធ្ងន់ក្នុងធម៌វិញទាំង4ហ្នឹងតែនាំឲ្យទៅកើតក្នុងឋានសួគ៌ដោយគេយកទៅដាក់អញ្ចឹងអនុមោទនានៅក្នុងបិទលេខ42ព្រះអង្គសម្ដែងពីការរស់នៅជាមួយមនុស្សនឹងមាន4ដោយព្រះអង្គប្រៀបធៀបទៅនឹងអសលហើយនឹងទេវតាអសលតំណាងសភាវៈមិនល្អហើយនឹងទេវតាតំណាងសភាវៈល្អប្រភេទទី1អសលមានអសលជាបរិវារប្រភេទទី2អសលមានទេវតាជាបរិវារប្រភេទទី3ទេវតាមានអសលជាបរិវារប្រភេទទី4ទេវតាមានទេវតាជាបរិវារប្រភេទទី1ថាអសលមានអសលជាបរិវារសម្ដៅទៅលើថាបុគ្គលនឹងមិនល្អបោឡែផឹកស៊ីហើយដល់អ្នកដើរជាមួយជុំវិញនឹងសត្វតអ្នកប្រភេទអញ្ចឹងទៀតវាត្រូវធៀបគ្នាបងហ្នឹងក៏មានមួយក្រុមដែរទី2អសលមានទេវតាជាបរិវារខ្លួនឯងបោឡែប៉ុណ្ណឹងអ្នកដែលរាប់អាននឹងសត្វតែមនុស្សល្អធម្មត្រូវកាយវិចាអីមានសិលធម៌រស់នៅល្អហ្នឹងក៏មានឬក៏ថាមេមិនល្អដល់អ្នកដើរតាមល្អហ្នឹងក៏រៀងក្រាន់នេះដែរទី3ទេវតាមានអសលជាបរិវារមានន័យថាខ្លួនល្អប៉ុន្តែអ្នកដើរជុំវិញខ្លួនហ្នឹងសិតតែមិនល្អព្រះផ្ដាស់អបាយមុខអាហ្នឹងក៏អាចទាញយើងទម្លាក់ដែរហើយនឹងទី4
ទេវតាមានទេវតាជាបុរវ៉ាមានន័យថាខ្លួនហ្នឹងល្អហើយអ្នកនៅជុំវិញខ្លួនក៏សត្វល្អហ្នឹងជាប្រភេទការសេពគប់មួយពិសេសឬក៏ការធ្វើការងារឬក៏គ្រួសារហ្នឹងល្អហើយដូចថាយើងក៏ល្អអ្នកជុំវិញខ្លួនយើងក៏ល្អតែអញ្ចឹងវាអត់សូវមានបញ្ហាវាធៀបដូចគ្នាអញ្ចឹងបើយើងមិនអាចកែអ្នកដតីបានទេយ៉ាងហោចយើងធ្វើខ្លួនយើងឲ្យជាមនុស្សល្អដូចថាជាទេវតានៅក្នុងចំណុចទាំង4នេះបើល្អមែនទេទេវតាមានទេវតាជាបរិវារប៉ុន្តែថាយើងមិនអាចរើសបានទេប៉ុន្តែបើយើងធ្វើព្យាយាមសេពគប់មនុស្សល្អអានឹងទើបយើងបានចម្រើនអនុមោទនា